បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងអស់គ្នាបាទដែលតែងតែតាមដាននៅ page វីដេអូវរ្ម័នកសិកម្មរបស់យើងបាទនៅក្នុងថ្ងៃទី11បាទយើងបានមកចំការរបស់អតិថិជនបាទវរ្ម័នកសិកម្មរបស់យើងបាទគឺគាត់បានជំរុះថ្ងៃទី23ឥឡូវមកដល់ថ្ងៃទី11ខែ1 2026នេះបាទឃើញថាពីលើដល់ក្រោមបាទសុទ្ធតែផ្លែតែម្ដងពុកម៉ែបងប្អូនយើងបាទនេះបងប្អូនបាទអូបាក់មេឃលោហើយពុកម៉ែបងប្អូនអើយបាទផ្លែខ្លាំងណាស់បាទបណ្ដុំឡើយនេះពូនហ្មងពីលើមកបាទពូនពីលើមកហ្មងបងប្អូនបាទមិនធម្មតាទេផ្លែណាស់បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទជួយទស្សនាបាទខ្ញុំកំពុងតែយករូបភាពដើម្បីចែកជូនបាទទៅដល់ពុកម៉ែបងប្អូនបាទបានទស្សនាថាក្រុមវរ្ម័នកសិកម្មរបស់យើងបាទមិនមែនបាទចេះតែលក់ផលិតផលដែលគ្មានគុណភាពបាទគ្មានបទពិសោធន៍ទេបងប្អូនបាទយើងចង់បញ្ជាឲ្យវាផ្លែបាទពីបាទពីលើដល់ក្រោមពីចុងដល់គល់បងប្អូនបាទគឺផ្លែបែបនេះបងប្អូនចង់បានអត់បាទគឺកំពុងតែជោគសយៈហើយបងប្អូនបាទក្តឹបតិចតួចនោះវានៅចេញបន្តទៀតណាអានេះយើងឃើញតែសម្រាប់តែវាធំធំទេបាទនេះបងប្អូនបាទនេះបាទគូមិនធម្មតាទេបងប្អូនបាទបាទបាក់ដើមលើហើយបងប្អូននេះមួយមែកនេះដល់ដីបាទនោះបងប្អូនអូដល់អូដឹងថាម៉េចទៅបងប្អូនផ្លែខ្លាំងពេកបាទមានតែប្រឹងប្រឌិតយករូបភាពដើម្បីឲ្យពុកម៉ែបងប្អូនបានទស្សនាបាទនោះបងប្អូននេះអូដល់ងោកបាក់មេឃឡើយបងប្អូនបាទដូចនេះអូមេឃខាងលើនេះអូដល់បងប្អូនបាទពុកម៉ែបងប្អូនយើងណាឃើញផ្លែបែបនេះហើយបាទកុំភ្លេចបាទជួយគាំទ្របាទវរ្ម័នកសិកម្មរបស់យើងបាទដើម្បីជួយពុកម៉ែបងប្អូនរបស់យើងបាទឲ្យទទួលបាននៅបាទទិន្នផលល្អដូចនៅក្នុងរូបភាពនេះដែរបងប្អូននេះចាប់មកស្មើបាទស៊ូមឲ្យវិញពុកម៉ែបងប្អូនបាទនេះបងប្អូនឥឡូវជួបជាមួយខាងធានទីផ្សាររបស់យើងបាទបាទសួស្តីបងប្អូនទាំងអស់គ្នាបាទគឺឃើញថាចន្ទីរបស់យើងគឺមកដល់ពេលនេះផ្លែសាហាវមែនទេបងប្អូនអើយបាទញាក់សាច់ហើយបងប្អូនបាទមកចកោមនេះចង់ចូល50គ្រាប់ឯណាបងប្អូននេះអូយមកឡើងព្រឺក្បាលបងប្អូនចេញសាហាវបាទនេះបងប្អូនណាមកចកោមនេះមកចកោមបាទហើយនេះអូដល់កអូយនេះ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 ញាក់សាច់បងប្អូនអើយមើលមើលមើលចន្ទីគេផងបាទនេះបងប្អូនណាអូខេបងប្អូនបាទហើយយើងមើលពីលើមកឡើងកោងមេឃហ្មងបាទជ្រែកមេឃបាទហើយគឺសិតតែផែននឹងទាំងអស់បងប្អូនណាសិតតែផែនហ្នឹងនេះបងប្អូនផែនហ្នឹងគឺផែនចូលចង់40គ្រាប់បងប្អូនណាបាទមិនឃើញថាដូចអត់ស្វិតទេបងប្អូនណាអត់ស្វិតទេបាទនេះនៅស្រស់ល្អមែនទេបាទឃើញថាវាមានកម្លាំងហើយឈ្នះជំងឺបងប្អូនណាឈ្នះជំងឺបាទនេះបងប្អូនមើលពីលើមើលមើលពីលើមកដល់ក្រោមហ្នឹងទុំនិយាយយ៉ាហើយបាទមកធំធំមែនទេនេះនេះដល់កអូអូដល់កបងប្អូនអើយនេះនេះនេះលាក់ស្លឹកបាទនេះលាក់ស្លឹកណាបាទនេះនេះក្រោមក៏មានអាលើក៏មានអូជាតិជាតិមកបងប្អូនហើយមួយឡើងលើឡើងលើធំធំមកមកចកោមមកចកោមហើយកំពុងតែតម្លាក់ចេញមកបន្តទៀតបងប្អូនណាបាទអានេះដោយសារការគេប្រើបញ្ចេញក្លឹបរបស់យើងបាទ បាទឈុតបញ្ចេញទឹករបស់យើងនេះគឺអស្ចារ្យមែនតើដាក់មកគឺល្អបងប្អូនណាណាបាទមានទូចណាស់បាទមានទូចមានធំហើយអត់ស្វិតទេវាចេញបដិញបែបនេះចន្ទីគឺអត់ស្វិតទេបងប្អូនណាបាទខ្លាចតែចេញមកច្រើនទេតែនេះតានេះវាចេញបដិញបាទគឺអស្ចារ្យមែនតើទេអញ្ចឹងអរគុណច្រើនបងប្អូនអរគ្នាបាទមានតែប៉ុណ្្នឹងទេបាទបងប្អូនខ្លាចច្រើនដូចនេះបាទ